មកទៀតអីអូនថ្ងៃនេះគឺបងសូមបង្ហាញរបស់គឺថាពិសេសហ្មងបងបងគឺថាឈុតនេះអត់ងាយមានដែរទិញកាត់បានទេបងបងជាពិភេទអឈើទម្លាប់ខ្មែរ100%ជាប្រភេទឈើលេខ1តែម្ដងក្នុងនឹងដែរគឺជាប្រភេទសឡុងឈុតធំបងបងដៃ12ដៃអាម៉ាប់ម៉ាប់អឹបអឹបហ្មងហើយសម្រាប់អឺក្នុងឈុតនឹងដែរមានបងខ្លីចំនួន4បងវែង1តុកតកែ1កូនគី4គ្រាប់អូនជប់បាញ់ទឹកអូនអឺអូនបាញ់ទឹកនេះដើម្បីបញ្ជាក់ពីសភាពសាច់ឈើឆៅអឺជូនបងបងមើលថាសាច់ឈើនឹងស្អាតកម្រិតប៉ុណ្ណាអត់មានប៉ាហ៊ីជូនបងបងខាងបាញ់ថ្នាំទៅគីឡូប្រលប់ពណ៌ប្រលប់អីបងបងអូនសូមបញ្ជាក់ថាអីវ៉ាន់បើបងបងទិញឈុតប៉ុណ្ណេះអត់បានអត់ដឹងទិញឈុតណាទៀតទេបងបងអូនសូមបញ្ជាក់ថារបស់ស្អាតបើមិនស្អាតគឺមិនយកលុយអត់មានស្លង់អត់មានប៉ះអត់មានបិទសាច់ឈើដុំដុំតាប់តាប់តែម្ដងហើយបើបងបងស្រឡាញ់ជាគ្រឿងសង្ហារឹមបើថាឈើស្អាតប៉ុណ្ណេះអត់ត្រូវទៀតអត់មានរបស់លក់ជូនមកបងទេគឺខាងបងគឺចម្រាញ់ហើយនឹងជំរើសរបស់ដែលស្អាតយកមកលក់ជូនបងបងហើយបងសូមបញ្ជាក់ថាបើសិនជាបងបងប្រើធុញបងអាចកាត់ចូលមកវិញបានទៀតហើយបើសិនជាបងអឺ ស្រឡាញ់ទៅធ្វើការបញ្ជាទិញបានព្រោះអីចង់និយាយថារបស់គឺស្អាតហើយអត់ខ្លាចចង់និយាយថាហ៊ានស៊ីហ៊ានសងហើយរបស់គឺស្អាតពពិតអត់មានតអត់មានប្រឡែងអត់មានប្រឡាំអត់មានបាញ់ថ្នាំប្រឡេប្រលប់គូប្រឡេប្រឡាស់ឲ្យទេបងបងហើយតម្លៃពិសេសល្អទៀតហើយដៃធំធំបាទរបស់ស្អាតគឺអត់នៅយូរបងបងធ្វើការបញ្ជាទិញឥឡូវនេះបងអូនបាញ់ថ្នាំជូនហើយដឹកជូនអរគុណច្រើនបងបងអរគុណ។